គ្រួសារសពសមាជិកសមាគមមិត្តนครบาลជាតិកម្ពុជាខេត្តបន្ទាយមានជ័យចំនួន6រូបទទួលឋវីការពីសមាគមខេត្តបន្ទាយមានជ័យដោយអនុវត្តតាមលេខឋានតកៈរបស់សមាគមមិត្តนครบาลជាតិកម្ពុជានៅព្រឹកថ្ងៃទី2ខែធ្នូ2014លោកកឧក្កម្ពុជានៃត្រីអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានរៀបចំពិធីប្រកលឋវីការសមាគម មិត្តនគរបាលជាតិកម្ពុជាជូនដល់ក្រមគរសាស្ត្រសមាជិកសមាគមមិត្តនគរបាលជាតិកម្ពុជានៅស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យចំនួន6រូបលោកវរៈសេនីយ៍ទោម៉ក់ដំនៃការិយាល័យបុគ្គលិកបានធ្វើសេចក្តីរាយការណ៍ក្រមគរសាស្ត្រដែលត្រូវទទួលឋ ාවිත ការរបស់សមាគមមិត្តនគរបាលជាតិកម្ពុជានៅពេលនេះ មាន1គ្រួសារសត្វរបស់លោកស្រីវណ្ណារាមន្ត្រីនគរបាលស្រុកមគលបុរីទទួលបានថាវិកាចំនួន4លៀនរៀល2គ្រួសារសត្វលោកឈៀងចော့មន្ត្រីនគរបាលស្រុកមគលបុរីចំនួន4លៀនរៀល3គ្រួសារសត្វលោកមៀនឿនមន្ត្រីនគរបាលវរៈស្នាតូចកាភៀព្រំដែនកោកលេខ815ចំនួន4លៀនរៀល4គ្រួសារសត្វលោកផាត់ផៃមន្ត្រីនគរបាលស្រុកភ្នំស្រុកចំនួន4លៀនរៀល ដដែលភិរិយាមន្ត្រីនគរបាលនិវត្តជនដែលទទួលមរណភាពចំនួន2រូបបានទទួលឋាបិកាពីសមាគមមិត្តនគរបាលជាតិកម្ពុជានៅក្នុងម្នាក់ចំនួន1លៀនរៀលគឺ1ភិរិយាលោកសៅស្លាតអតីតមន្ត្រីនគរបាលស្រុកប្រណិតព្រះ2ភិរិយាលោកពុនពៅអតីតមន្ត្រីនគរបាលការិយាព្រំដែនកោកលេខ8លេខ891 ម to <restrial noise noise> mm -hmm. mm -hmm. ានប like ្រសាទសំដែងសម្ណាននាឱកាសនោះលោកឧត្តមសេនីត្រីអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានថ្លែងថាក្នុងនាមលោកថ្នាក់នាំស្នងការរដ្ឋាក្នុងនាមជំនួសមុខឲ្យមន្ត្រីនគរបាលទូទាំងខេត្តសូមសំដែងនៅការសោកស្ដាយនិងចូលរួមមរណទុក្ខជាមួយក្រុមគ្រួសារសពដែលបានបាត់បង់ប្ដីប្រពន្ធឪពុកនិងកូនជាទីស្រឡាញ់ដែលធ្លាប់រួមរស់នៅជាមួយគ្នាចំណែកអង្គភាពរបស់ស្នងការរដ្ឋានគរបាលក៏បានបាត់បង់មិត្តភ័ក្ដិ ដែលធ្លាប់មានប្រស័យតាក់ទងគ្នានៅក្នុងកិច្ចការបំរើសន្តិសុខជួនប្រជាពលរដ្ឋនិងប្រទេសជាកន្លងមកលោកអ៊ិដាំស្នៃស្នងការបានគុបវិជេដ្ឋថាថាវិការដែលប្រកលជួនក្រុមគ្រូសាស្ត្រនៅពេលនេះគឺជាថាវិការរបស់សមាគមមិត្តនគរបាលជាតិដែលបានបដិបដាបង្កើតឡើងដោយអាយ៉ិដាំនាយអ៊ិដាំស្នៃអគ្គស្នងការនគរបាលជាតិសម្ដៅជួយគ្នាទៅវិញទៅមកពេលដែលមន្ត្រីនគរបាលតាមម្នាក់ជួបប្រទីះនៅបញ្ហាគ្រូសាស្ត្រជួបការលំបាកឬមានទុក្ខទរៈផ្សេងផ្សេង តាមលេខឋន្តកៈមន្ត្រីនៅកូបាជាតិដែលជាសមាជិកសមាគមមិត្តនៅកូបាជាតិមួយរូបដែលទទួលមរណភាពត្រូវទទួលបានថវិកាចំនួន4លានរៀលបើភរិយាសមាជិកទទួលមរណភាពទទួលបានថវិកាចំនួន1លានរៀលផងដែរជាមួយគ្នានោះដែរលោកឧត្តមសនីក៏បានណែនាំដល់ក្រមគ្រូសាស្ត្របន្តពីទទួលបានថវិកានេះឲ្យសូមយកទៅប្រើប្រាស់តាមតម្រូវការក្នុងគ្រូសាស្ត្រ ឬក៏បង្កើតរបបរុកស៊ីដើម្បីលើកស្ទួយជីវភាពរបស់បងប្អូនកាន់តែប្រសើរឡើងកោះសន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈ